អពុរដ្ឋទាំងគមីទាំងចាស់ចំនួន34អ្នកពលនំប៉ងនៅចលងភ្នំទឹកជ្រោះកោះតាដាអ្នកចូលរូមក្នុងកម្មវិធីជប់លៀងចិញ្ចាចរនៅក្នុងក្រុមហ៊ុន1បានកើតមានអកការៈពលនិងបានដឹកទឹកកាន់មុនទី8តាមបីសង្គ្រោះបន្ទាន់ នេះបើតាមព័ត៌មានថាការពុលនេះសង្ស័យជាការពុលនំប៉័ងដាក់សាច់ដែលគេរៀបចំវិធី of all sauter របស់ក្រុមហ៊ុននៅចលាំងភ្នំជ្រោះកោះតាដាស្ថិតនៅលើរូម៉ានីឋានទឹកឈូក្នុងខុំម៉ប្រាំងស្រុកទឹកឈូប្រភពពីកលែងកាត់បានដូចថា ហើយបរិភពនំប៉ាំងដាក់សាច់រួចមកស្រាប់តែអ្នកខ្លះក្អួតទាំងអោអ្នកខ្លះចកពោះអ្នកខ្លះឈឺក្បាលគ្រប់គ្រប់គ្នានៅថ្ងៃទី21ខែមករាឆ្នាំ2022អ្នកចូលរូមពិធីជប់លៀងទាំងអស់ដែលមានអាករៈពលក្អួតទាំងអោត្រូវបានរដ្ឋជឿនសង្គ្រោះដឹកទៅកាន់មន្ទីរពេទ្យបង្អែកខេត្តជាបន្តបន្តបាទតាមស្រ្តីម្នាក់ដែលអះអាងថាកូនស្រីរបស់គាត់បានពលដែរនោះបានប្រាប់ផ្សាយបរមីននៅក្នុងមន្ទីរពេទ្យ បែបចងមាត់ចងកថាកូនស្រីគាត់ក៏ពុលដែរតែมันដឹងពុលអីច្បាស់ទេតែអ្នកចូល room ទាំងអស់ពិតជាបានហូបនំបញ្ាំងដាក់សាច់ហើយក្រឡឺមកស្រាប់តែខ្លះរាករូសនិងខ្លះចុកពោះឈឺក្បាលតែម្ដង តតូជាយ៉ាងណាក្រុមគ្រូពេទ្យបានកំពុងជួយសង្គ្រោះអ្នកពលតាមមកដេត្រីបត្រាពេញពេទ្យមិនបាននិយាយប្រាប់លម្អិតពីករណីពលនេះទេគ្រាន់តែប្រាប់ថាចំនួនអ្នកពលមាន34អ្នកបានដឹកមកកាន់មន្ទីរពេទ្យតែប៉ុណ្ណោះក្រុមគ្រូពេទ្យនិយាយប្រាប់អ្នកយកព័ត៌មានថាបើចង់ដឹងច្បាស់តតតែមានការអនុញ្ញាតពីថ្នាក់លើទើបពួកគាត់អាចផ្ដល់ព័ត៌មានជូនអ្នកកាសែតបាន បាទចំពោះអត្ថបទព័ត៌មាននេះខ្ញុំអត់សមបញ្ចប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រាក់ៗទៀតសូមអរគុណសូមគោរពលា